ានខ្ញុំបង្កាត់តែត្រីទី3ខ្ញុំដាក់3 4គូឆាយបន្តែខ្ញុំដាក់មួយថ្ងៃទៅដាក់ទឹកមិញតែមេធំធំមេល្អល្អមែនធំធំណាស់បងអានោះអាហិញបងមេដាក់3 4ហ្នឹងមេនេះមកឈ្មោះសម្មេឈ្មោះសើថាស្អាតសើឡងមកតន្តាយមើលយកដល់កម្មកើតដល់ណាសារដែរតែពូនវាអត់សូវច្រើនពូតិចតិចតិចចឹងចេះសារខែតិចម្យ៉ាងយើងដាក់ទឹកអត់មានអុកស៊ីសែនឬក៏ទឹកនៅអត់សូវមានកម្ដៅចឹងកូនវាច្រើនមកងាប់អត់សូវរំងន់ច្រើនតែនេះយើងដាក់តាមទូកញ្ចក់អត់ត្រីហ្នឹងប៉ុន្តែគាត់ឲ្យយកឃើញវាធំធំពោះវាធំពេកទៅយកមកប្រកាន់មកមកវាឈ្មោះមានមេកាលានេះហ្នឹងមែនតែនោះក៏ឈ្មោះដែរនេះក៏ផងមេនេះឈ្មោះនេះនិយាយគីងគូមើលខ្លួនរបស់កាដូចគីងគូចឹងបាទហើយអរគុណដែរបងប្អូនដែលគ្រប់គ្រងនៅ channel សំលេងសត្វសុខម៉ែរបស់ខ្ញុំបានហើយខ្ញុំបានមានលក់ទៅជាសំភារៈសត្វអីទេពីរួមគាត់ណាផងជាសំលេងឬក៏សត្វដែលប្លែកប្លែកទៅតែចឹងហើយទស្សនាមើលទេអត់មានលួអត់មានលួអីទេពីជើងបងប្អូនតែនៅខលសួររឿងជំសេះសំរិយលួអាសកម្មកម្មណាពួកខ្ញុំអត់មានលួទេតែមានលួគាត់ថាពួកខ្ញុំមានសម្លេងឬក៏ខ្ញុំស្គាល់អញ្ចឹងខ្ញុំធ្វើបងប្អូនមើលអញ្ចឹងនិយាយស្រួលបងប្អូនហ្នឹងខ្លះទៅគាត់អត់ស្គាល់ឬក៏ក្មេងៗជំនាន់ក្រោយគាត់ស្គាល់សាស្ត្រទេខ្ញុំក៏អត់ស្គាល់ច្បាស់ដែរប៉ុន្តែពីដើមខ្ញុំសើចមើលឬក៏ខ្ញុំសួរចាស់ចាស់អញ្ចឹងណា
គេនោះអាលោកអាលោកអាលោកលោកកូនច្រើនណាលោកប៉ុន្តែខ្ញុំបានផុសអីទៅរវល់រវល់នោះពេលខ្ញុំនៅខេត្តពោធិ៍សាត់ណាតែបើហៅលោកទូរស័ព្ទតែ U phone ខាងលេខពោធិ៍សាត់សម្រាប់នៅខេត្តពោធិ៍សាត់បើសិនជាចង់បានទូរស័ព្ទអីអាចមករកហាងខ្ញុំបាននេះមិនសិនល្អ 100% លុយរបស់ក្រុមហ៊ុនអត់លុយរបស់ខ្លែងខ្លាយហាងដែលគួរអូប៉ូនៅខាងនេះបើពីញ៉ៃចាំមើលបកកាត់ចាំមើលបើជាអាចយប់ហ្នឹងឬក៏ខ្សែទូរទស្សន៍ច្រើនឃើញព្រលឹមឡើងម៉ោង4ម៉ោង5ព្រឹកឡើងអញ្ចឹងទូរទស្សន៍ដេញដេញអញ្ចឹងអាចមានពងព្រលឹមឡើងអញ្ចឹងខ្ញុំទៅដាក់ប្រឹងមិញឯទៅដាក់ទៅខ្ញុំទៅរៀបស្រែរៀបទឹកអីសោះមិញតែយ៉ាងទឹកស្ទឹងខ្លាចទៅពុលផងប៉ិនបងធ្លាប់ផងមកយប់វិញទៅប៉ិនមើលដល់ទៅដល់ទៅយន់ខ្សោយមានកន្លែងអត់ទៅទីទីគូនេះមិនសមមែនគូនេះសាសាហ្នឹងមកទូចោលសាសាហ្នឹងវិញញ៉ាឈ្មោះពុកណាហ្នឹងតើតែបកកាត់ស្អីតើយើងបកកាត់តែបកកាត់របៀបធម្មជាតិកាត់លេងទេបើស្អែកបើបានពងអីខ្ញុំនឹងថតថត YouTube ឲ្យមើលទៀតផងហើយឥឡូវសាក់ល្បងប្រកាសសិនតើមុនដាក់តែមកគូមកគូឥឡូវដាក់3 4គូនេះណាតែច្រើនទៅបាទណាបានពងឲ្យបាក់ធោះឯត្រីនេះសួរវាតើរយៈពេល3ថ្ងៃ3ថ្ងៃទៅ5ថ្ងៃគឺញាស់ចឹងតែ3ថ្ងៃពីចឹង3ថ្ងៃគឺញាស់លឿនណាស់គេកាត់តាមជាសាច់ដូចជាប្រើដៃច្បាច់ពងញីឈ្មោះអញ្ចឹងដាក់ក្នុងចានដៃទេទៅតែខ្ញុំកាត់របៀបធំជាងគាត់ចេះស្ទាន់ត្រៃងាប់ត្រៃស្ដាយត្រៃអានត្រៃហ្នឹងអញ្ចឹងកាត់របៀបធំជាងវិញវាបានបណ្ណាយកប៉ុណ្ណឹងតែយើងអត់ស្ទាន់យើងពុំមានលេខបាទយ៉ាងនេះអត់សូវបានផុសដោយសារលវលរវល់វលលក់ទៅវលលក់ខ្លាំងទៅអត់សូវបានផុសឲ្យបងប្អូនទេអរគុណដែរបងប្អូន Subscribe Channel ខ្ញុំបានអរគុណច្រើនមិនមានរលុយមិនមានអីទេប៉ុន្តែគាត់នឹងផុសមិនដែរយកលុយពី YouTube បានមួយរៀល100តែគាត់នឹងផុសលេងអញ្ចឹង
ាត់ហាងបើកលក់ទូរស័ព្ទអត់មានបើកលក់សម្ភារៈសัตว์ទេឬឧបករណ៍សัตว์ទេលក់ហាងលក់ទូរស័ព្ទដៃ Uphone នៅខាងពោធិ៍សាត់ដែរគេតែប៉ុណ្្នឹងសិនទៅហើយចាំបបានពងប្រកាសបានពងខ្ញុំនឹងថតផងឲ្យបងប្អូនមើលបន្តទៀតណាហើយរកការកំហុសកុសគងខ្ញុំបាទសូមអភ័យទោសពូខ្ញុំថតគឺនិយាយទៅផ្ទាល់អត់បានព្រៀងការនិយាយស្ដីអញ្ចឹងខ្ញុំក៏មានកំហុសកុសគងសូមអភ័យទោសហើយខ្ញុំផងនេះក៏មិនមែនលក្ខណៈរូស៊ីឬជាផងជាលក្ខណៈចៃអំលែកអាចយល់ដឹងឬក៏ចង់មើលទៅតែផ្លាយផ្លាយហ្នឹងទៅសត្វត្រីសម្បត្តិនឹងមានមកផលមើលឲ្យបងប្អូនមើលឲ្យបងប្អូនស្គាល់ហ្នឹងទៅអរគុណបងប្អូនក្នុងតែប៉ុណ្្នឹងអរគុណច្រើនជម្រាបលា